បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការបើកចំនួន Subscribe និងការបិទចំនួន Subscribe តើមូលហេតុអ្វីបានជាយើងត្រូវបិទនិងបើក Subscribe បាទអូខេតោះឥឡូវយើងចូលមកកាន់ Channel បងប្អូននេះដោយប្រើជាមួយជ្រោមបាទតទៀតបងប្អូនសូមធ្វើការ log in ទៅកាន់ Channel YouTube បងប្អូនទាំងអស់គ្នាបាទហើយខាងលើនេះសូមជ្រើសរើសជាមួយនឹងសញ្ញា3គ្រាប់ខាងលើសូមបដូរវាទៅជាទម្រង់ desktop បាទ desktop size ដែលជាទម្រង់ computer បាទបន្តមកទៀតបងប្អូនកលេចមើលខាងស្ដាំដៃខាងលើនេះមាន icon នៃ channel បងប្អូនទាំងអស់គ្នាបាទអូខេ channel បងប្អូនទាំងអស់គ្នាសូមចុចលើរូប icon ហ្នឹងតែម្ដងបាទបន្ទាប់ពីជ្រើសរើស icon ហ្នឹងហើយបងសូមចុចថា your channel បាទខាងលើគេបំផុត your channel បន្តទៀតបងប្អូននេះសូមចុចពាក្យថា customization channel បាទ customize channel បាទអញ្ចឹងវានឹងនាំបងប្អូននេះទៅកាន់ YouTube Studio នៅខាងក្នុង channel បងប្អូនទាំងអស់គ្នាបាទហើយការដែលយើងបើក Subscribe និងបិទ Subscribe នេះគឺមានអត្ថប្រយោជន៍ពីរផ្សេងគ្នាទី1បើសិនជាបងប្អូននេះធ្វើការបដូរ Sub យើងអាចបើក Subscribe ល្អជាងបើសិនជា Subscribe យើងក្រោម 1000 ណាពេលខ្លះគេឃើញ Subscribe យើងច្រើនគេអត់ចង់ដូរជាមួយយើងទេតែបើយើង Subscribe តិចគេចង់ដូរបាទហើយពេលខ្លះបើសិនយើងបិទទៅ Subscribe យើងច្រើនហើយយើងបើកគេអត់ចូលចិត្តដែរហើយអ្នកខ្លះបើកអញ្ចឹងល្អវិញព្រោះនៅពេលដែល Subscribe ច្រើនគេថា Channel នេះគឺពេញនិយមគេចូលចិត្តគេ popular អញ្ចឹងទៅអានេះទៅអាស្រ័យទៅលើការប្រើប្រាស់បងប្អូនទាំងអស់គ្នាបាទជាទូទៅគឺខ្ញុំ recommend ឲ្យបើកល្អជាងបាទអូខេបន្តមកទៀតបងប្អូនសូមកលេចមើលខាងក្រោមនេះសញ្ញាផ្កាយណាផ្កាយខាងក្រោមនេះឬក៏សញ្ញាកងចាក់ឬក៏បងប្អូនចុចខាងលើសញ្ញា3គ្រាប់នេះក៏បានដែរអាស្រ័យលើបងប្អូននេះចង់ចុចមួយណាក៏បានឥឡូវខ្ញុំចុចកន្លែងកងចាក់តែម្ដងបាទនេះសញ្ញាកងចាក់នេះបងប្អូនណាបាទហើយបងប្អូនសូមចូលមកកាន់ channel បាទនេះកន្លែងនេះខាងទី2បងប្អូនសូមចុចលើទី2នេះមកបាទហើយសូមចូលមកកាន់ tab ទី2ទៀតគេហៅថា advanced setting បាទសូមចុចលើ advanced setting ហើយបងប្អូនសូម scroll ក្រោមតិចមកបងប្អូននឹងឃើញពាក្យព័ន្ធនឹងការ view subscribe នេះបងប្អូនឃើញទេបាទនេះ subscribe count គឺជាការបង្ហាញនៅចំនួន subscribe កាលណាយើងឃើញចុច tick អញ្ចឹងមានថា channel បងប្អូនបង្ហាញនៅចំនួន subscribe ប៉ុន្តែបើសិនជាបងប្អូនអត់ចង់ឲ្យគេឃើញ subscribe ទេអញ្ចឹងធ្វើការដកវាវិញបាទអូខេធ្វើការដកឲ្យបងប្អូនគ្រាន់តែចុច sell មករួចជាការស្រេចនេះគឺជាការបិទ subscribe អញ្ចឹងបើសិនជាបងប្អូននេះធ្វើការបើករបៀបម៉េចអញ្ចឹងការបើកបងប្អូនសូមចូលសញ្ញាកន្លែងនឹងដដែលបាទចុចសញ្ញាកងចាក់នេះដដែលមកបងប្អូននឹងចូលទៅកាន់ setting របស់ YouTube បន្តមកទៀតបងប្អូនអរគ្នានឹងចូលមកកាន់ channel ដដែលបាទលំដាប់ទី2ហើយសូមធ្វើការចូល advanced setting ដដែលបាទហើយសូមធ្វើការបើកមកវិញបាទចំពោះការ promote subscribe ដូចគ្នាទោះបីជាបងប្អូន promote ធម្មជាតិឬក៏ promote តាម website ក៏ដោយត្រូវតែបើកចំនួន subscribe ជាដាច់ខាតបាទព្រោះវាត្រូវការ count នៅចំនួន subscribe ជា subscribe ជាក់លាក់មួយអញ្ចឹងបងប្អូនសូមធ្វើការបង្ហាញនៅ subscribe ហើយខ្ញុំ recommend ខ្ញុំណែនាំឲ្យបងប្អូនធ្វើការចុចបង្ហាញ subscribe ល្អជាងកាលណា subscribe បងប្អូនក្រោម 1000 គេចូលចិត្តមកជាមួយបងប្អូននេះអង្គការសហការផ្លាស់ប្ដូរ subscribe នេះទៅវិញទៅមកផ្លាស់ប្ដូរ view នេះទៅវិញទៅមកនេះចំពោះ subscribe ដែលតិចហើយបើសិនជា subscribe បងប្អូនច្រើនតែបងប្អូនលាក់អញ្ចឹងគេក៏អត់ចូលចិត្តដែរបាទអញ្ចឹងកាលណាយើងបង្ហាញ subscribe គេច្រើនបាទច្រើនទៅគឺធ្វើឲ្យយើងនឹងមាន credit គេហៅថា channel យើងមានអ្នកគេរាប់អានច្រើនហើយ channel យើងគឺ popular ពេញនិយមគេចូលចិត្តអញ្ចឹងណាបាទអញ្ចឹងគឺជាឱកាសមួយដែរដែលធ្វើឲ្យមានអ្នកចូលមើលកាន់តែច្រើនទោះបីជា view យើងតិចតិចប៉ុន្តែមានថាយើងជាអ្នករាប់អានមិត្តបាទអញ្ចឹងអ្នកខ្លះគេឃើញ subscribe ច្រើន view តិចគេពេញចិត្តមូលហេតុអីទី1គឺយើងជាអ្នកដែល subscribe ច្រើនហ្នឹងចូលចិត្តដូរជាមួយគេអញ្ចឹងគេចូលចិត្តដូរជាមួយយើងដែរទោះបីជាយើង subscribe ច្រើនក៏ដោយក៏គេចូលចិត្តដែរបាទប៉ុន្តែបើសិនជាយើងធ្វើការបង្ហាញ subscribe ទៅកាន់ channel មួយចំនួនគេអត់ពេញចិត្តនេះជាការគិតរបស់អ្នកដែលឃើញទេបងប្អូនណាប៉ុន្តែការសិក្សាជាមួយខ្ញុំ recommend ក៏ណែនាំឲ្យបងប្អូនធ្វើការបើកល្អជាងបិទបាទបើកល្អជាងបិទ
វាជួយឲ្យយើងមានមិត្តភ័ក្តិកាន់តែច្រើនទៅបាទហើយការបង្ហាញ subscribe នេះគឺជាមោទនភាពក្នុងការធ្វើឲ្យ channel យើងគឺវាល្អដែរបាទគេចូលចិត្តយើងណាបាទអូខេអញ្ចឹងមានថាពេលដែលយើងគ្រីអញ្ចឹងមានថាយើងបានបើក subscribe ហើយដូចខ្ញុំប្រាប់អញ្ចឹងការ promote channel ត្រូវតែបើកដាច់ខាតបាទអត់អាចបិទទេ system វាអត់ចាប់ពេលខ្លះវាអត់ចាប់ទេអញ្ចឹងវាត្រូវការបើកអញ្ចឹងបងប្អូនដែលធ្វើការ promote ធម្មជាតិឬក៏ promote website ក៏ត្រូវតែបង្ហាញដែរហើយបើសិនជាមិន promote ក៏ខ្ញុំណែនាំឲ្យបង្ហាញដែរព្រោះយើងបង្ហាញពីគេហៅថាសក្តានុពលនៃ channel យើងបង្ហាញនៅលទ្ធផលដែលយើងធ្វើព្យាយាមធ្វើជាមួយ YouTube បាទគឺចំនួនភាពរបស់បងប្អូនអរគ្នាបាទអូខេបាទមានតែប៉ុណ្្នឹងទេនេះជាវិធីសាស្ត្រក្នុងការបិទបើក channel និងអត្ថប្រយោជន៍នៃការបិទបើកនៅ subscribe បងប្អូនអរគ្នាបាទអរគុណជួបគ្នាវីដេអូក្រោយណាចុងក្រោយគឺ sell ទៅគឺយើងបង្ហាញ subscribe ហើយទោះបី100 200ក៏យើងបង្ហាញទៅគឺល្អដែរបាទអរគុណច្រើនជួបគ្នាវីដេអូក្រោយ